ថ្ងៃនេះអាត្មាភាពចង់និយាយរឿងមួយខ្លះខ្លះមួយនិយាយរឿងខ្លះខ្លះជូនញាតិញោមស្ដាប់ហើយទុកជាបទពិសោធន៍ជីវិតចឹងណាញោមអឺនេះគឺជាទីតាំងព្រៃខ្មោចដែលញាតិញោមឃើញហ្នឹងគឺសុទ្ធតែស្នូខ្មោចញោមញោមជនជាតិញោមអាច share ទុកមើលអាត្មានឹងដកស្រង់នៅបទពិសោធន៍ជីវិតផ្ទាល់ចែកជូនញាតិញោមទុកជាមេរៀនជីវិតគ្រប់គ្នាអាចថាជីវិតអាត្មាញាតិញោមមនុស្សយើងគ្រប់គ្នាមានបទពិសោធន៍រៀងៗខ្លួនអញ្ចឹងណាញោមមានបទពិសោធន៍ជីវិតរៀងៗខ្លួនអាត្មានឹងលើកអឺបទពិសោធន៍ខាងផ្លូវងងឹតហើយនឹងដំណើរជីវិតផ្លូវភ្លឺជូនញាតិញោមស្ដាប់ហើយពិចារណាទាំងអស់គ្នាវាស្រួលទេព្រោះរដូវចូលឆ្នាំវាទៅទៅរួចរាល់អញ្ចឹងវាមានទឹកច្រើនទឹកពូនភ្នោពូនអីណាព្រោះមានសំណួរញាតិញោមសួរអាត្មាច្រើនសួរច្រើនមែនទែនអញ្ចឹងថ្ងៃនេះមានចេតនាមកហើយឆាន់នៅនឹងព្រៃខ្មោចហើយយករឿងខ្លះខ្លះជូនញាតិញោមបានស្ដាប់ឥឡូវម៉ោងប្រហែលហើយស្ងប់ស្ងាត់ល្អណាស់ថ្ងៃនេះអត់មានសំឡេងសត្វយំជាធម្មតាមានសត្វយំច្រើនម៉ោង10 12វិនាទីអញ្ចឹងអាត្មាអាចនិយាយបានឆាន់នេះមិនទាន់ឆាន់ទៅម៉ោង10គីឡូហេវហើយបញ្ជាក់ប្រាប់ញោមញោមផងណាតិចឃើញអញ្ចឹងអូលោកសមាទានទុដងនៅព្រៃខ្មោចអីអត់ទេមកអត់មានសមាទានទុដងទេណាញោមណានេះជាជាស្រ័យរបស់អាត្មាបន្តិចទៀតញោមញោមនឹងយល់ថាវាយ៉ាងម៉េចបាននឹងយល់អំពីបទពិសោធន៍ជីវិតដែលញាតិញោមដែលជាម្ចាស់សំណួរញោមអាច share ទុកមើលណាហើយយើងមករកស្លឹកឈើដើម្បីគ្របបាយសិនគ្របចង្ហាន់សិនត្រាំងវាអត់មានអាស្លឹកឈើងាប់ងាប់ធ្លាក់ទៀតណាមានអត់មានញោមញោមញោមច្បាស់ល្អគឺអាត្មានិយាយច្បាស់ហើយញោមរៀងងងឹតបន្តិចឯងញោមណាព្រោះវានៅព័ទ្ធជុំវិញវាដើមឈើធំធំច្រើនវារំលប់ណាលប់ល្អថ្ងៃនេះមានចង់និយាយណាសុកទុកយ៉ាងណាដែរញោមញោមប៉ហ្នឹងហើយញោមអាច share ទុកមើលណាវីដេអូនេះគឺអាត្មាធ្វើឡើងគោលបំណងនិយាយរឿងខ្លះខ្លះដែលញោមញោមពិតជាចង់ដឹងអញ្ចឹងណាហើយ ស្ទើរតែសំណួរជាច្រើនដែលបានសួរមកអាត្មាជាធម្មតាអាត្មាមិនចូលចិត្តនិយាយដោយមិនមានអំណះអំណាងនិយាយដោយត្រឹមតែវោហាស័ព្ទអីអត់ចេះទេបើអាត្មាចូលចិត្តធ្វើប្រធានបទមកធ្វើប្រធានបទហើយអឺបទបង្ហាញចូលចិត្តធ្វើបទបង្ហាញអញ្ចឹងបងបទបង្ហាញឲ្យញោមបានយល់បើត្រឹមតែនិយាយវាមិនកើតទេបុគ្គលអ្នកមានវោហាស័ព្ទមានច្រើនបាទសំខាន់គឺបទបង្ហាញ ឥឡូវញាតិញោមចូលមើលបានច្រើនហើយមកសូមចម្រើនពរដល់ញាតិញោមកំពុងមើលនិងញាតិញោមដែលមិនទាន់បានមើលបច្ចុប្បន្ននេះគឺអាត្មាភាពមកធ្វើបទបង្ហាញមួយនៅនឹងកណ្ដាលព្រៃខ្មោចតែជាទីតាំងស្ងប់ស្ងាត់ល្អហើយក៏ជាទីតាំងដែលអាត្មាតែងតែមកសម្រាកព្យាបាលផ្លូវចិត្តផងដែរផ្លូវចិត្តនៅក្នុងទីនេះវាមិនមែនរបួសព្រោះស្នេហាអីអត់ទេបើគឺអប់រំផ្លូវចិត្តណាវាស្ងប់ស្ងាត់ល្អហើយវាអត់មានអ្នករំខានអញ្ចឹងណាញោមអត់មានអ្នករំខានណាផ្សាយមេត្តាចិត្តអីអញ្ចឹងទៅអប់រំចិត្តខ្លួនឲ្យតាំងនៅផ្លូវកណ្ដាលកុំឲ្យភ្លើតភ្លើនប្រុសលៀបសក្ការៈឬក៏ការគោរពបូជាគ្រឿងសក្ការៈទាំងឡាយអំពីបរិស័ទអីអញ្ចឹងទៅកាលណាបើយើងមិនបានអប់រំវាទេចិត្តហ្នឹងវាកើតលោភៈកាលណាបើលោភៈគ្រប់សង្កត់ផ្លូវចិត្តហើយវឹកវរហើយញោមវឹកវរហើយក៏អញ្ចឹងក៏បានទីតាំងនឹងហើយក្រាន់នឹងបានព្យាបាលជំងឺអស់ទាំងហ្នឹងអញ្ចឹងណាទាក់ទងរឿងញាតិញោមតែងតែសួរមកទាក់ទងរឿងខ្លះខ្លះណាពុំនឹកគិតតែគួរនិយាយឬក៏អត់ញោមណាតែគោលម្ដងតាំងចិត្តតែថ្ងៃនេះអាត្មានឹងធ្វើបទបង្ហាញនិយាយប្រាប់ញោមញោមឲ្យញោមយល់កុំឲ្យមានការប្រមាថព្រោះមនុស្សដែលមានការប្រមាថវាតែងតែជួបគ្រោះអាយុខ្លីបើអាយុខ្លីដោយជំងឺមិនអីទេញោមអាយុខ្លីដោយគ្រោះអូហូអញ្ចឹងណាញោមសម្លឹងមកអាត្មាឃើញអាត្មាអង្គុយមួយអង្គឯងមែនអត់ញោមអង្គុយមួយអង្គឯងមានបាយមួយបាតអីចឹងទៅអង្គុយមួយអង្គឯងប៉ុន្តែសូមឲ្យញាតិញោមដឹងថាផ្លូវមនុស្សមនុស្សដើរផ្លូវខ្មោចខ្មោចដើរចឹងណាផ្លូវមនុស្សមនុស្សដើរភ្នែកមនុស្សមើលឃើញតែមនុស្សដើរផ្លូវខ្មោចខ្មោចដើរ ក៏ប៉ុន្តែផ្លូវមនុស្សនិងខ្មោចដើរជាមួយគ្នាទេសពថ្ងៃនេះចឹងណាហើយក៏វាចង្អៀតណាស់ដែរណាបើតែភ្នែកមនុស្សសម្លឹងឃើញតែវងមនុស្សទាំងឡាយដើរអញ្ចឹងទៅក៏ប៉ុន្តែញោមមើលមិនឃើញពពួកអមនុស្សដែលយើងហៅថាពួកខ្មោចពួកព្រាយអីចឹងយើងមើលអត់ឃើញក៏ប៉ុន្តែវាពិតជាចង្អៀតណាស់ពិតជាចង្អៀតណាស់ណាវាពិតជាចង្អៀតណាស់ផ្លូវមនុស្សដើរទីព្រៃថ្មសានបែបយ៉ាងនេះក្តីគឺវាខ្ញុំឃើញដើមឈើចងេងចងាងយើងមើលទៅឃើញតែដើមឈើឃើញតែមែកឈើណាប៉ុន្តែសតែមានគេរស់នៅគេរស់នៅបែបគេយើងរស់នៅបែបយើងអញ្ចឹងយើងរស់នៅបែបណាកុំប្រមាថមើលងាយគេណាឃើញមករយៈហ្នឹងញាតិញោមមករកអាត្មាច្រើនហើយផ្ដាំផ្ញើដល់ញាតិញោមនៅខេត្តស្ទឹងត្រែងទាំងអស់ផងដែរថាកុំជឿគេអ្នកដែលដើរផ្សព្វផ្សាយនោះកុំជឿគេទៅជឿខកអត់ឃើញទេម្សិលមួយថ្ងៃឯងម្សិលមួយថ្ងៃមកប្រហែលអ្នកខកទាំងអស់អឺហឺកុំជឿគេអ្នកផ្សព្វផ្សាយពីមាត់មួយទៅមាត់មួយសត្វតែអាត្មានឹងឯងប្រកែយ៉ាងនេះប្រកែយ៉ាងនោះដោះអំពើដោះអំព័ន្ធលោកទៅប្រោះព្រំរោគស៊ីមានបានអីយ៉ាងនេះយ៉ាងនោះអឺហឺញោមហើយញោមញោមកុំចាញ់បោកគេអ្នកដើរផ្សព្វផ្សាយនោះក៏ម្ដងចង់ឲ្យអាត្មារវល់នឹងឯងអញ្ចឹងណាញោមណាកុំជឿថាអូព្រះអង្គមេត្តាអញ្ចឹងចុះអត់ទេព្រោះអើដូចឃើញអ្នកដែលបានមកខកបំណងប្រមាណអ្នកហើយញោមតែខំស្កាត់ពីវាដេញមកហឺប្រសងនៅក្បែរនឹងលោកសត្វតែចេះបកែបកែលោកស្រោចទឹកលោកអីហ្នឹងច្រើនណាស់តែរកលោកទៅបើអាត្មាអត់ទេអាត្មាចង់រស់នៅស្ងប់ស្ងាត់រស់នៅរស់នៅធម្មតាដឹកនាំកសាងទីវត្តអារាមអីចឹងទៅអាត្មាអត់ចង់រវល់រឿងអស់ទាំងនោះទេចឹងណាញោមហើយកុំជឿគេណាណាណាគេដើរនិយាយផ្សព្វផ្សាយអីនោះព្រះអង្គមេត្តាលោកចេះអញ្ចេះលោកចេះអញ្ចោះអីមិញកុំកុំតាមគេខកម្ដងណាមកសត្វតែខកម្ដងទាំងអស់ប្រហែលថ្ងៃមុនណាព្រឹកមិញក៏មកទៀតក៏ខកម្ដងទៀតហ្នឹងហើយអាត្មាអត់ទទួលទេព្រោះអាត្មាវាអត់មានជំនាញអញ្ចឹងណាញោមអត់មានជំនាញទេណាប៉ុន្តែគ្រាន់តែថាប្រាប់ញោមកុំឲ្យមានការប្រមាថផ្លូវមនុស្សមានមនុស្សដើរផ្លូវខ្មោចក៏មានខ្មោចដើរមនុស្សនិងខ្មោចដើរផ្លូវជាមួយគ្នាទេរាល់ថ្ងៃនេះវាចង្អៀតណាស់ដូចអាត្មាបាននិយាយអញ្ចឹងថាញោមមើលកណាព្រៃញោមមើលមកឃើញតែអាត្មាមួយអង្គក៏ប៉ុន្តែបើញោមមើលឃើញស្ដាំដៃអាត្មាឆ្វេងដៃអាត្មាហើយនៅកំពុងនៅចំពោះមុខនេះក្តីញោមពិតជាព្រឺសម្បុរអញ្ចឹងណាអញ្ចឹងយើងរស់នៅបែបយើងគេរស់នៅបែបគេយើងចិញ្ចឹមជីវិតបែបយើងគេចិញ្ចឹមជីវិតបែបគេកុំប៉ះពាល់គេកុំបៀតបៀនគេយើងរស់នៅតែសុខតែយើងទៅណាញោមគ្មាននរណាមកបៀតបៀនញោមទេបើញោមមិនបៀតបៀនគេហ្នឹងហើយមានអីញោមមើលពីក្រោយខ្នងអាត្មាមើលតើសង្ឃឹមអីទាំងអាត្មាទាំងញោមយើងសត្វតែដេកនឹងដីដូចពួកគាត់ទាំងអស់គ្នានឹងអញ្ចឹងញោមឃើញទេដេកប្រងព្រាតហ្នឹង អាហ្នឹងហៅថាមរតកជីវិតអញ្ចឹងឯងហើយអញ្ចឹងមានជីវិតចឹងគួរតែនាំគ្នាសាងប្រព្រឹត្តធ្វើអំពើល្អទៅហ្នឹងធ្វើអំពើល្អទៅញោមកុំប្រុសតែលុយនិយាយមួយម៉ាត់ទៅកុំប្រុសតែលុយញោមហ៊ានធ្វើសពបែបយ៉ាងអីណាញោមត្រូវយកលុយនោះធ្វើជាខ្ញុំកញ្ជះយើងណាតែញោមកុំយកលុយមកធ្វើជាថៅកែសោះបើកាលណាញោមយកលុយមកធ្វើជាថៅកែជាចវាយនាយហើយគ្រោះថ្នាក់ហើយណាវាអាចបញ្ជាក្បាលយើងបានគ្រប់ស្ថានភាពប៉ុន្តែបើយើងយកលុយមកធ្វើជាខ្ញុំបំរើយើងយើងអាចប្រើវាឲ្យទៅជាប្រយោជន៍ណាធ្វើបុណ្យដាក់ទានផ្សេងផ្សេងអញ្ចឹងណាញោមវាជារឿងល្អណាស់បើសិនជាយើងឲ្យវាធ្វើជាថៅកែយើងចប់ហើយញោមមើលទៅពីក្រោយខ្នងអាត្មាមើលជុំវិញអាត្មាហ្នឹងទៅណាមានប្រភេទទាំងឡាយជាច្រើនដែលកំពុងអង្គុយស៊ីសត្វងាប់ដែលកំពុងអង្គុយស៊ីខ្វេះដីស៊ីណាអាកំពុងអង្គុយសិតតែឆ្អឹងទ្រោមអីចឹងហ្នឹងចឹងណាញោមចង់និយាយចឹងទុកវេទនាណាស់បើកើតមកជាប្រភេទពពុះអស់ទាំងហ្នឹងវេទនាណាស់ញោមវេទនាណាស់ណាណាក្នុងពុទ្ធសាសនាលោកនិយាយអំពីពពួកបរតតោជីវកៈប្រែតណាញោមហើយប្រភេទហ្នឹងច្រើនណាស់ណាដើរស៊ីសាក់សពងាប់ដើរស៊ីស្អីពេញទឹកពេញដីអញ្ចឹងទៅខ្វេះខ្វាយហើយគ្មានសាច់គ្មានឈាមទេសើក្រងឆ្អឹងយើងនៅជាមនុស្សយើងមិនគិតខំធ្វើរឿងល្អញោមហើយណាអញ្ចឹងរាល់ថ្ងៃអាត្មាភ័យខ្លួនអាត្មាណាញោមសពថ្ងៃនេះនោះអញ្ចឹងបានជាអាត្មាតែងតែចូលមកព្រៃជាញឹកញយណាស់នៅពេលដែលខណៈចិត្តវាផ្ទុះនឹងកើតនៅរាគៈចិត្តលោភៈចិត្តត្រេកត្រអាលនិងលាភសក្ការៈពីញាតិញោមអីហ្នឹងណាអាត្មាភ័យខ្លួនឯងណាព្រោះមិនប្រកេនតិចតិចទេដូចអ្នកស្រុកអាមេរិកអ្នកស្រុកបារាំងអូស្ត្រាលីអីហ្នឹងប្រកេនច្រើនច្រើនណាបច្ច័យ4នោះណាគេចូលពាន់ពាន់ប្រយរយអីវាជាបញ្ហាសម្រាប់អាត្មាដែរអញ្ចឹងហើយអាត្មាតែងតែយកព្រៃខ្មោចព្រៃជ្រៅជាទីសម្រាប់អប់រំចិត្តណាញោមអាត្មាភ័យភ័យខ្លាចវាត្រេកត្រអាលតែត្រេកត្រអាលចប់បាត់ហើយញោមណាណាខំបួសហើយមកត្រេកត្រអាលនឹងរឿងចឹងចឹងគ្រោះថ្នាក់ហើយអាមនុស្សមុខជ្រូញចិត្តងាប់ហើយហ្នឹងហើយមកងប់ងល់រឿងចឹងចឹងគ្រោះថ្នាក់អញ្ចឹងបានជាថាយើងធ្វើជាម្ចាស់វាណាញោមញោមត្រូវធ្វើជាម្ចាស់វាម្ចាស់លុយកុំឲ្យលុយធ្វើជាម្ចាស់ញោមបើវាធ្វើជាម្ចាស់ញោមបានហើយមួយជីវិតនេះញោមមិនស្គាល់ពាក្យថាគ្រប់ទេអញ្ចឹងណាញោមវាទៀមទាឲ្យញោមត្រូវការនេះវាទៀមទាឲ្យញោមត្រូវការនោះបំពេញមហិច្ឆតាវាគ្រប់ណាមិនចេះស្កប់ស្កល់ទេអញ្ចឹងយើងត្រូវតែធ្វើជាម្ចាស់វាគ្រប់សង្កត់លើវាឲ្យបានបើថាយើងជាពធជនណាញោមប៉ុន្តែមិនមែនថាពធជនយើងអសមត្ថភាពគ្រប់សង្កត់លើវាធ្វើជាម្ចាស់វាទេឲ្យតែយើងវឹកហាត់ផ្លូវចិត្តណាវឹកហាត់ផ្លូវចិត្តណាដុតកម្លោចផ្លូវចិត្តជារឿយរឿយណាយើងរកបានរបៀបណាយើងចាយវាយប្រើប្រាស់របៀបនោះយើងកុំទៅបំពេញគេយើងកុំទៅឈ្លានពានលើញើសឈាមគេយើងត្រូវចេះសំណោះអាណិតគេគេមានជីវិតដូចយើងគេចង់រស់សុខស្រួលគេចង់ហូបគ្រប់គ្រាន់គេចង់ឲ្យជីវិតគ្រួសារគេរស់នៅជាសុខអ្នកទាំងអស់នោះហើយនឹងយើងមិនខុសគ្នាទេ គឺដូចគ្នានឹងឯងណាញោមណាត្រូវប្រើជីវិតរស់នៅបែបយើងរកអីបានរកទៅតែរកក្នុងផ្លូវល្អត្រឹមត្រូវកុំឲ្យអំណាចលោភៈចិត្តគ្របសង្កត់ឲ្យសោះត្រូវព្យាយាមរើបំរាស់រស់នៅបែបផ្លូវកណ្ដាលញោមមានបុណ្យធ្វើទុកហើយបានជាជាតិនេះញោមរកបានបុណ្យវាជួយឧបត្ថម្ភយើងអញ្ចឹងយើងរកបែបបុណ្យដែលឧបត្ថម្ភឲ្យយើងនឹងទៅញោមទៅឆ្លៀនពៀនបំពេញអ្នកណាជីវិតនេះវាគង់តែងាប់ញោមមិនមើលពីក្រោយខ្នងអាត្មានេះរាប់ធ្នូមិនតែប៉ុណ្្នឹងទេឆ្វេងដៃស្ដាំដៃអាត្មារាប់មិនអស់ណាហើយបើញោមមើលឃើញពពុះទាំងឡាយដែលនៅទីនេះទើបញោមមានអារម្មណ៍ថាមិនចង់ដើរសោះព្រោះវាជាអ៊ីតពេកចឹងណាញោមបើសិនជាញោមមើលឃើញផ្លូវព្រៃខ្មោចនេះក្តីផ្លូវនៅតាមផ្ទះញោមក្តីបើញោមមើលឃើញញោមពិតជាមិនចង់ចោះដើរសោះព្រោះវាចង្អៀតណាស់ដូចអាត្មាបាននិយាយថាផ្លូវមនុស្សមនុស្សដើរផ្លូវខ្មោចខ្មោចដើរប៉ុន្តែផ្លូវមនុស្សនិងផ្លូវខ្មោចសពថ្ងៃដើរជាមួយគ្នាទេវាគ្រាន់តែយើងមើលឃើញតែមនុស្សអញ្ចឹងណាឈប់ទៅញោមហើយរស់ជាមនុស្សចេះចែករំលែកសេចក្តីសុខបើធ្វើជាមេគេត្រូវធ្វើជាមេដែលប្រកាន់ភ្ជាប់នៅមេត្តាធម៌ប្រកាន់ភ្ជាប់នៅមេត្តាធម៌ហើយបើរស់ជាសាមញ្ញជនសូមឲ្យរស់ក្នុងផ្លូវល្អរកស៊ីចិញ្ចឹមជីវិតសុចរិតត្រឹមត្រូវមិនបៀតបៀនមិនកេងប្រវ័ញ្ចអ្នកណាមិនបំពេញលើញើសឈាមអ្នកណាមិនបោកប្រាស់អ្នកណាញោមបោកគេបានប៉ុន្តែញោមមិនអាចបោកពពួកអស់ទាំងនេះបានទេពួកនេះគេមើលឃើញញោមគ្រប់ពេលញោមអាចបោកមនុស្សបានប៉ុន្តែញោមមិនអាចបោកខ្មោចបានទេញោមអាចបិទបាំងភ្នែកមនុស្សបានប៉ុន្តែញោមមិនអាចបិទបាំងភ្នែកទេវតាទាំងឡាយបានទេណាប្រកាន់ភ្ជាប់នៅមេត្តាធម៌ចេះឲ្យសេចក្តីសុខអ្នកដទៃចេះចែករំលែកដល់អ្នកដទៃកុំធ្វើជាមនុស្សអាត្មានិយមស្គាល់តែផលប្រយោជន៍ខ្លួនឯងវាអត់មានក្តីសុខផ្លូវចិត្តទេវាអត់មានក្តីសុខផ្លូវចិត្តទេជីវិតនេះរ៉ាំរ៉ៃក្រំគ្រារហូតដល់ថ្ងៃស្លាប់ណាវាអត់មានផ្លូវអត់មានក្តីសុខផ្លូវចិត្តព្រោះយើងអត់មានមេត្តាចិត្តណាចេះសង្វេគនឹងជីវិតណាកុំគិតថាកំណើតជាមនុស្សវាអស្ចារ្យនៅមិនទាន់អស្ចារ្យទេណាបើឧបមាថាញោមមើលឃើញឋានទេវតាញោមពិតជាមិនចង់រស់នៅឋានមនុស្សនឹងទេនឹងអញ្ចឹងណាញោមប្រសិនបើញោមមើលឃើញឋានទេវតាគេរស់នៅបែបណាគេប្រើប្រាស់ភោគៈទាំងឡាយបែបណាញោមពិតជាមិនចង់រស់នៅពិភពមនុស្សនឹងទេនោះដោយសារតែយើងមើលវាមិនឃើញក៏គិតថាពិភពមនុស្សនេះវាអស្ចារ្យអញមានលុយអញមានអំណាចយុស័កអញរឹតតែអស្ចារ្យប៉ុន្តែហាក់បីដូចជាកង្កែបនៅក្នុងដូងអញ្ចឹងក៏ប៉ុន្តែបើញោមមើលឃើញខាងលើមើលឃើញពិភពដទៃណាញោមនឹងគិតថាពិភពមនុស្សនេះអត់ណាអញចង់ទៅកើតកំណើតទេវតាវិញអញ្ចឹងណាកំណើតមនុស្សវាជាកំណើតកម្រណាញោមកម្រណាស់ យោមហើយនិយាយភាសាឲ្យស្រួលស្ដាប់តើយើងកុំនិយាយភាសាបាលីថាអមនុស្សអអីយើងនិយាយភាសាដែលញោមញោមចេះប្រើតើខ្មោចព្រាយបីសាចទាំងឡាយវាច្រើនឥតកណនាញោមមើលកំណើតកើតជាអមនុស្សហ្នឹងប្រែតខ្មោចបិសាចទាំងឡាយហ្នឹងថាវាច្រើនអើយច្រើនអាហ្នឹងយើងនិយាយខាងហ្នឹងចុះហើយយើងនិយាយអំពីសត្វតិរច្ឆានសត្វសម្ោចសត្វសង្អាញោមមើលថាវាច្រើនប៉ុណ្ណាឲ្យសួរសត្វកំណើតទាំងអស់មិនមែនជាកំណើតមានជីវិតទេអីគេសត្វតែមានជីវិតណាប៉ុន្តែកើតទៅចងផលកម្មបានតាក់តែងវិចិត្ររចនាតាមបាបកម្មដែលខ្លួនបានធ្វើទៅអញ្ចឹងទៅណាហើយយើងកំណត់មនុស្សគិតថាច្រើនអីប៉ុណ្ណឹងនោះញោមណាมันស្មើនឹងកាឌាមកដំបូកផងហ្នឹងណាយើងមិនបាច់ចម្រាប់បញ្ចូលពពួកនេះអាណាថាទាំងអស់នេះមិនបាច់ចម្រាប់បញ្ចូលទេនេះពួកខ្មោចព្រាយវិសាចអមនុស្សអត់ស៊ីអត់ឃ្លានសិតតែក្រងឆ្អឹងពីពេញហ្នឹងយើងនិយាយអញ្ចឹងណាណាយើងមិនប្រៀបធៀបផងបើញោមចេះគិតដល់ចំណុចហ្នឹងញោមប្រហែលជាញោមមិនរស់នៅមិនលោភលន់មិនបៀតបៀនគេទេចឹងណាញោមប៉ុន្តែញោមគិតមិនដល់ចំណុចអស់ទាំងហ្នឹងញោមគិតជាលក្ខណៈអង្កែបក្នុងអណ្ដូងញោមគិតថាពិភពមនុស្សនឹងអស្ចារ្យនៅពេលអញមានលុយអញមានឡានអញមានវិឡាអញអស្ចារ្យអញមានអំណាចមានយុស័កទៀតអញអស្ចារ្យក៏ប៉ុន្តែបើញោមមើលឃើញឋានទេវតាឬមើលខានមើលឃើញឋានដតីដតីអស្ចារ្យញោមពិតជាមិនចង់រស់នៅក្នុងឋានមនុស្សនឹងទេហើយញោមបើសិនញោមមើលឃើញពពួកខ្មោចព្រាយបិសាចទាំងឡាយពពួកបរតតោជីវកៈប្រែស្ដីពពួកព្រាយអមនុស្សដែលគ្មានស្អីស៊ីសោះនេះដើរខ្វេះកាយសាកសពសត្វស៊ីឬក៏កម្រងឬក៏របស់ស្មោក្រោកទាំងឡាយស៊ីហ្នឹងញោមពិតជាខ្លាចហ្មងមិនចង់ធ្វើអំពើបាបទេមិនចង់ទេប៉ុន្តែជាអកុសលយើងមើលវាមិនឃើញតែបើយើងមើលឃើញក៏វាគ្រោះអារម្មណ៍នៅមិនសំណុកវាខ្ពើមពួកនឹងវាមិនស្អាតទេកាក្រិចស្មោក្រោករូបកាយអាក្រាតក្រងឆ្អឹងមុខអាក្រក់តែឥឡូវដល់ម៉ោងឆាន់ណាអញ្ចឹងចំណចាស់សំណួរតាក់ទងរឿងត្រូវអំពើដែលញោមសួរសួរហើយសួរទៀតទេសួរតែហ្មងមិនដឹងថាលោករវល់អីទេមករាល់ថ្ងៃនេះគឺរវល់រឿងការងារកិច្ចការកសាងព្រះវិហារអាត្មាមិនដែលនិយាយអីប្រទេសផ្ដាស់អីជាមួយញោមញោមណាទេអត់ដែលទេញោមឆាតទៅនិយាយញ៉ៃអីនិយាយបែបលក្ខណៈអ្នកស្រុកស្នេហាស្នេហឺតអីហ្នឹងអត់មានទេបាទនិយាយតែការងារឆាតទទួលចៃអីហ្នឹងតែឥឡូវមកជួបប្រធានបទម្ចាស់សំណួរជាច្រើនសួរនឹងផ្ទួនទួងគ្នាចិត្តមួយខែហើយសំណួរនឹងនោះរឿងអំពើញោមសួរសំណួរជាច្រើនក៏សួរថាលោកគ្រូចុះបើសិនត្រូវអំពើចាមតើមានអីបន្សាបដែរឬអត់ណាត្រូវអំពើចាមត្រូវបន្សាបបែបចាមអញ្ចឹងណាញោមណាអាហ្នឹងយើងនិយាយខាងពើព្រោះគេហៅពើចាមពើចាមប៉ុន្តែយើងហៅភាសាហ្នឹងវាអាក្រក់ស្ដាប់បើយើងប្រើពាក្យថាទៅខ្ញុំណាត្រូវអំពើខ្មែរអ៊ីស្លាមតែយើងធ្វើម៉េចទេកុំអ៊ីស្លាមមួយជាពាក្យល្អណាស់យើងកុំប្រើពាក្យថាត្រូវអំពើខ្មែរអ៊ីស្លាមណាកុំប្រើ បើប្រើពាក្យថាត្រូវអំពើចាមចេះល្អព្រោះថាអ៊ីស្លាមជាពាក្យពីរោះប្រសើរអស្ចារ្យក្រៃលែងអ៊ីស្លាមជាពាក្យស្អាតបរិសុទ្ធណាស់ណាជាអ្នកធ្វើរឿងល្អអ៊ីស្លាមណាហ្នឹងហើយណាឥឡូវជិតដល់ម៉ោងឆាន់ណា នេះគឺជាដីញោមណាស្រាវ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 ទុកមើលទៅហើយកុំឲ្យមានញោមដតីឆាតសួរទៀតបើញោមត្រូវអំពើចាមមិនថាអំពើធ្មប់មុនខ្មៅបែបណាទេឲ្យតែអំពើចេញពីគ្រូចាមដាក់ញោមត្រូវតែទៅយកដីណាដែលជាដីកប់ភ្នោរបស់ជនជាតិចាមចឹងណាញោមត្រូវតែទៅរកភ្នោណាដែលភ្នោគេកប់ជនជាតិចាមមិនមែនកប់ជនជាតិខ្មែរទេណាកប់ជនជាតិខ្មែរជនជាតិចាមព្រោះតែចាមគេអត់មានភ្នោបែបយើងចឹងទេគឺគេលងដីចឹងណាលងដីគេលងដីកប់សោកសាកសពចូលទៅគេអត់កប់ដូចយើងខ្មែរទេក៏ប៉ុន្តែបរិវេណនោះជនជាតិចាមគាត់ធ្វើទីតាំងកន្លែងគាត់កប់សាកសពដូចខ្មែរយើងចឹងដែរនៅម្ដុំម្ដុំចឹងដែរប៉ុន្តែគាត់អត់មានភ្នោពូនដូចយើងចឹងទេចឹងណាគាត់មានតែស្លាកអីមួយដោតអីចឹងសម្គាល់អញ្ចឹងគាត់ពីខាងក្នុងគាត់ធ្វើរូងខាងក្នុងដែលសោកសាកសពទៅណាគេធ្នមព្រោះគេជំនឿថាសាកសពឈឺណាស្លាប់ទៅហើយប៉ុន្តែមានការឈឺចាប់ណាអានេះជាជំនឿរបស់ពួកគាត់យើងមិនអាចថាចេះចោះទេអ្វីគ្រប់យ៉ាងវាដើរតាមជំនឿសាសនារៀងៗខ្លួនប៉ុន្តែអាត្មាយកបទបង្ហាញនេះគឺជាភ្នោសាកសពខ្មែរយើងទេញោមញោមជនជាតិគួយបើសិនជាញោមត្រូវអំពើចាមញោមទៅរកដីណាដែលគេកប់ភ្នោជនជាតិចាមនោះហើយញោមអង្គុយឲ្យចំលើក្បាលគេកប់ក្បាលទៅខាងណាចាំណាស្រាទុកមើលខ្លួនឯងទៅក្បាលញោមអង្គុយខាងក្បាលកុំអង្គុយខាងចុងជើងញោមអង្គុយខាងក្បាលហើយញោមអង្គុយចងហោងហើយចាប់ដីឲ្យចំកន្លែងភ្នោហ្នឹងខាងទិសខាងក្បាលហ្នឹងចាប់ដីម្ដុំហ្នឹងមកចាប់ដីរបៀបហ្នឹងអាត្មាធ្វើបទបង្ហាញឲ្យមើលចាប់អញ្ចឹងមកហើយញោមត្រូវសូត្រពាក្យថាអានេះសំខាន់ណាស់ណាអំពើខាងជនជាតិអីយើងប្រើបាលីខាងជនជាតិនោះហើយបកែលេខ1ហ៎បើសិនជាត្រូវអំពើចាមខ្ញុំចាប់ដីអញ្ចឹងមកចង់ក្បាលកន្លែងភ្នោចាំឲ្យច្បាស់កុំដដែលដដែលកុំចេះតែសួរពេកធ្វើបទបង្ហាញឲ្យមើលហើយឥឡូវនេះងាឆាន់ចាប់ខាងក្បាលមិនមែនចុងជើងទេត្រូវសិក្សាថាខ្មោចហ្នឹងគេកប់ចុងជើងឬក៏ក្បាលហើយចាប់ដីឲ្យចំចំណុចក្បាលហ្នឹងមកហើយកុំតន់ដកដៃចេញញោមចាប់មកក្តាប់ឲ្យជាប់នឹងភ្នោហ្នឹងហើយញោមនិយាយឧបកិច្ចណាអំពើនឹងវាចេញពីខាងណាសូមឲ្យវាសាបខាងនោះហើយសូត្រពាក្យថាឡាអ៊ីឡាហាអ៊ីលឡោះឡោះឡាអ៊ីឡាហាអ៊ីលឡោះឡោះឡាអ៊ីឡាហាអ៊ីលឡោះឡោះញោមសូត្រ7ដងឬគេហៅថា7ចប់មិនបាច់ចាំវែងឆ្ងាយទេអំពើនឹងវាចេញមកពីខាងណាសូមឲ្យវាសាបខាងនោះអញ្ចឹងណាអំពើចាមហ្នឹងយើងដឹងអាចាមហើយយើងដឹងអាចាមធ្វើអញ្ចឹងអំពើហ្នឹងវាមកពីខាងណាឲ្យវាសាបទៅខាងនោះទៅហើយញោមចាប់ដីហ្នឹងមកចាប់ដីហើយសូត្រថាឡាអ៊ីឡាហាអ៊ីលឡោះឡោះកប់ទុកស្រាទុកហើយកប់ទុកឡាអ៊ីឡាហាអ៊ីលឡោះឡោះឡាអ៊ីឡាហាអ៊ីលឡោះឡោះឡាអ៊ីឡាហាអ៊ីលឡោះឡោះ ឡាអ៊ីឡាហាអ៊ីឡឡោះគ្មានទេម្ចាស់ក្រៅពីអល់ឡោះណាប្រែមកវិញគឺអញ្ចឹងអញ្ចឹងគេថាពឹសបង្ក្រាបពឹសអញ្ចឹងបើចាមអ្នកធ្វើត្រូវរកម្ចាស់នៃសាសនានោះឲ្យព្យាបាលជំងឺនឹងវិញពាក្យថាឡាអ៊ីឡាហាអ៊ីឡឡោះហ្នឹងមានន័យថាគ្មានទេម្ចាស់ក្រៅពីអល់ឡោះហើយចាប់ដីមកក្តាប់ឲ្យជាប់មកដីហ្នឹងណាហើយញោមយកទៅដាំទឹកហូបតែមួយកែវបានណាដាំទឹកហូបទៅដាំទឹកហូបហើយវិញោមខ្លាចមេរោគខ្លាចអីចម្រោះអីក៏ចម្រោះទៅក៏ប៉ុន្តែអាត្មាធ្លាប់អាយ៉ាពីមុនធ្លាប់មានញោមម្នាក់ត្រូវអំពើចាមដែរអាត្មាឲ្យរោអញ្ចឹងយកមកអាត្មាដាំឲ្យគាត់ហូបអញ្ចឹងមកកែវបាត់ដូចកបេះបែកញើសហូរស្រក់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 អស់លីងអញ្ចឹងណាអាត្មាមានត្រង់មានអីទេអានឹងញោមអនាម័យអាត្មាមិនដឹងទេណាប៉ុន្តែធ្វើអញ្ចឹងដាំទឹកហូរតែមួយកែវទៅបានហើយបាត់ដូចគេបេះហើយកុំថាធ្មប់មេកន្ទ្រាញមេកន្ត្រងស្អីនោះអានឹងអញ្ចឹងប៉ុណ្្នឹងចោះដល់ម៉ោងឆានហើយ share ទុកមើលទៅហើយចែកគ្នាមើលទៅហើយសរសេរបទបាលីអាពាក្យអាត្មាសូត្រហ្នឹងទៅបកែលេខ1ហើយថាឡាអ៊ីឡាហាអ៊ីឡឡោះនេះចាប់ដីនឹងភ្នោខ្មោចហ្នឹងទៅហើយយកដាំទឹកហូបហ្នឹងត្រូវអំពើចាមហើយក៏ត្រូវអំពើខ្មែរយើងអំពើស្អីស្អីផ្សេងផ្សេងហ្នឹងគ្មានអីខ្លាំងជាងដីជាប់នឹងក្បាលផាលនឹងគ័រព្យួរហ្នឹងទេយកមកអុកបដឹកដាំទឹកផឹកក៏វាបាត់ដូចតែគ្នាញោមហើយកុំខ្វល់ច្រើនស្អីក៏មានថ្នាំព្យាបាលដែរនៅលោកនេះហាឈឺជំងឺផ្លូវចិត្តក៏មានព្យាបាលផ្លូវចិត្តផ្លូវកាយសុទ្ធតែមានទាំងអស់សុទ្ធតែមានថ្នាំទាំងអស់បើយើងចាប់អារម្មណ៍ណាប៉ុណ្ណឹងចោះញោមញោមណាមានប៉ុណ្ណឹងចែកជូនញោមញោមហើយ share ទុកអលមើលវាទៅកត់តែទៅភ្លេចអីបើឆាតសួរអាត្មាទៀតច្រើនពេកទៅហើយអាសំណួរអស់ទាំងហ្នឹងប៉ុណ្ណឹងចុះសុខសប្បាយទាំងអស់គ្នាញោម។